Young throw the dung tank, I had prank, I chew, young, no mean root rings at cup and time me mop on, which moon on that banchab around the tank, I had prank, I chew cook about a young chat man. Then the clone with Dominic, young with your tank, who had a way, and the cat had prank, I chew it out, cook about a young nun, cooch, latching mund. ฟรองเล่แนะจุมเนมផ្នែកអាហាររូបត្ថម្ភទេរុនិងកុមារនៅប្រទេសបារាំងតាំងពីឆ្នាំ1970ជាមសាទឹកដោះគោគុណភាពខ្ពស់ផលិតនិងវេចខ្ចប់ក្នុងប្រទេសបារាំងធានាគុណភាពល្អ 100% ផ្ដោតសំខាន់ទៅលើសុខភាពទេរុរហូតដល់មនុស្សចាស់ ជំរាបសួរទៅកាន់ប្រិមិត្តរបស់ Healthy Cambodia ជួបគ្នាជាថ្មីជាមួយនឹងខ្ញុំសីថាខ្ញុំសង្កេតឃើញថាមតួលពេលសម័យឥឡូវនេះកំណើនអ្នកសម្រាប់ខ្លួនគឺច្រើនខ្លាំងមែនទែនហើយពួកគាត់ភ័យច្រើនគឺទទួលសម្ពាធផ្លូវចិត្តធ្ងន់ធ្ងរដោយសារតែរឿងស្មុគស្មាញផ្សេងៗពីមជ្ឈដ្ឋានផ្សេងៗជុំវិញខ្លួនរបស់គាត់ដូច្នេះហើយទៅគេណែនាំឲ្យមនុស្សជាច្រើនទាំងអស់ហ្នឹងឲ្យរៀននៅក្នុងការហាត់ប្រាណឲ្យម
យ៉ាងណាមិញបើសិនជាយោងទៅតាមប្រសាសន៍របស់គ្រូបង្ហាត់ប្រាណដែលជាគាត់ជាអ្នកជំនាញនៅក្នុងស្រុកខ្មែរដែរក៏មានឈ្មោះថាលោកតាំងសេងគីមក៏ដូចជាការសិក្សាស្រាវជ្រាវមួយចំនួនទាក់ទងទៅនឹងលំហាត់ប្រាណណាគឺគេបានសិក្សារកឃើញថាពាក់ព័ន្ធទៅនឹងការហាត់ប្រាណគឺអាចជួយឲ្យសុខភាពផ្លូវចិត្តរបស់យើងនឹងគឺមានសុខភាពផ្លូវចិត្តល្អជាងមុនខ្លាំងមែនទែនកាន់តែពិសេសជាងនេះគឺវាជួយឲ្យសុខភាពខួរក្បាលរបស់យើងនឹងមានសុខភាពល្អហើយមានភាពប្រសើរឡើងជាងមុនខ្លាំងមែនទែនមូលហេតុដែលធ្វើឲ្យការហាត់ប្រាណនឹងគឺជាផ្នែកមួយដែលជួយយើងមានសុខភាពល្អនិងមានខួរក្បាលឆ្លាតជាងមុននឹងគឺដោយសារតែលំហាត់ប្រាណនឹងគឺវាជួយឲ្យចរន្តឈាមរបស់យើងនឹងគឺរត់ដំណើរការល្អគេបាននិយាយថាចំពោះក្រុមមនុស្សដែលធ្វើចលនាកម្រើកដៃជើងចុះឡើងចុះឡើងឬក៏ក្រុមអ្នកហាត់ប្រាណដែលធ្វើឲ្យសាច់ដុំរបស់ពួកគេមានកម្ដៅហើយរាងកាយរបស់គេនឹងចាប់ផ្ដើមបញ្ចេញជាតិញើសមកខាងក្រៅការបញ្ចេញជាតិញើសនេះវាប្រៀបបីដូចជាបងប្អូនទាំងអស់គ្នាកំពុងតែបញ្ចេញជាតិពុលឬក៏ជាតិកខ្វក់ចេញមកពីរាងកាយរបស់យើងផងដែរពីព្រោះក្នុងមួយថ្ងៃគឺយើងញ៉ាំអាហារផ្សេងៗជាច្រើនអាហារខ្លះក៏មានជាតិពុលខ្លះៗដែរគ្រាន់តែវាមិនមែនជាតិពុលរហូតដល់យើងស្លាប់ក៏ប៉ុន្តែវាមានជាតិពុលឬក៏ជាតិកខ្វក់មួយចំនួនដែលយើងមិនបានបន្តបងចេញមកវិញអស់ឬក៏ជាតិពុលមួយចំនួនដែលយើងមិនបានធ្វើចលនាបញ្ចេញតាមរយៈញើសរបស់យើងនឹងអញ្ចឹងនៅពេលដែលជាតិពុលទាំងអស់នឹងស្តុកទុកកាន់តែច្រើនរាងកាយរបស់យើងនឹងកាន់តែខ្សោយនិងបង្កទៅជាជំងឺផ្សេងៗផងដែរកាន់តែពិសេសជាងនេះការហាត់ប្រាណគឺវាបានជួយបញ្ចេញជាតិញើសចេញពីរាងកាយរបស់យើងហើយវាធ្វើឲ្យក្នុងខ្លួនរបស់យើងមានអារម្មណ៍ថាស្រឡះធូរស្បើយពីក្នុងខ្លួននឹងមិនមានភាពតប់ប្រមល់ឬក៏តានតឹងនោះទេបងប្អូនសាសម័យមើលបើសិនមកយើងមានអារម្មណ៍ថាតប់ប្រមល់មានអារម្មណ៍ថាខ្ជិលមានអារម្មណ៍ថាធុញថប់មានអារម្មណ៍ថាឆាប់មួម៉ៅច្រើនមានអារម្មណ៍ថាអត់សប្បាយចិត្តហើយនៅពេលនឹងយើងងាកមកធ្វើការងារបន្តទៀតធ្វើឲ្យការងាររបស់យើងគឺអត់រលូនទេបើទោះបីជារលូនក៏ការងារនឹងក៏មិនសូវជាមានលទ្ធផលល្អដែរដោយសារតែអារម្មណ៍ពីខាងក្នុងរបស់យើងនឹងអត់សូវបានដូចជាមួយនឹងការងារនោះទេហើយខួរក្បាលរបស់យើងក៏វាធ្វើការដោយទៀងបង្ខំដោយសារតែខួរក្បាលរបស់យើងកំពុងតែ stress កំពុងតែស្មុគស្មាញហើយយើងក៏ធ្វើការងារទៀតវានឹងធ្វើឲ្យខួរក្បាលរបស់យើងនឹងកាន់តែយ៉ាប់កាន់តែដាក់សម្ពាធទៅកាន់ខួរក្បាលក៏ប៉ុន្តែបើសិនជាបងប្អូនមានទម្លាប់នៅក្នុងការឆ្លៀតពេលទៅហាត់ប្រាណជាប្រចាំថ្ងៃខួរក្បាលរបស់យើងក៏ចាប់ផ្ដើមហ្វឹកឬក៏ទទួលបានព័ត៌មានថ្មីថ្មីផងដែរដែលធ្វើឲ្យខួរក្បាលរបស់យើងក៏វាមានអ្វីដែរខួរក្បាលនឹងមានអារម្មណ៍ថាស្រឡះហើយនឹងធូរស្រាលជាងមុនបានមួយកម្រិតផងដែរលោកគ្រូសេងគីមក៏បានបញ្ជាក់ថាការហាត់ប្រាណនឹងវាជួយចង្វាក់បេះដូងរបស់យើងនឹងគឺដំណើរការបានអស់ហើយវាជួយឲ្យបេះដូងរបស់យើងធ្វើសកម្មភាពចម្បាច់សរសៃឈាមនឹងបញ្ជូនសារធាតុចិញ្ចឹមចាំបាច់ទៅកាន់សរីរាង្គកាយគ្រប់ផ្នែកទាំងអស់នៃរាង្គកាយរបស់យើងជាពិសេសគឺនៅត្រង់ខួរក្បាលរបស់យើងតែម្ដងអញ្ចឹងនៅពេលដែលខួរក្បាលរបស់យើងទទួលបានសារធាតុចិញ្ចឹមគ្រប់គ្រាន់វានឹងជួយឲ្យការគិតរបស់យើងនឹងមានភាពរហ័សរហួនជាងមុនវាជួយឲ្យការគិតរបស់យើងនឹងលែងសូវស្មុគស្មាញលែងសូវមានអារម្មណ៍ថាធុញថប់លែងមានអារម្មណ៍ថា stress ច្រើនដូចមុនទៀតហើយការគិតរបស់យើងនឹងឆ្លាតជាងមុននឹងជួយពង្រឹងការគិតរបស់យើងណាឲ្យគិតទៅរកផ្លូវល្អបងប្អូនសង្កេតមើលទៅអ្នកហាត់ប្រាណភាគច្រើនណាសាច់ឈាមរបស់គាត់ស្រស់ថ្លាហើយរាងកាយរបស់គាត់មើលទៅស្វាហាប់ហើយសម្បីតែដំណើរដើររបស់គាត់ក៏មើលទៅស្វាហាប់ដែរដោយសារតែគាត់ជាមនុស្សដែលមានធម៌ពលនៅក្នុងរាងកាយតាមពីនេះការហាត់ប្រាណវានឹងជួយឲ្យយើងនឹងកេងបានស្កប់ស្កល់ល្អអសរវើរវាយហើយនឹងមានលំនឹងផ្លូវចិត្តរបស់យើងល្អផងដែរខួរក្បាលក៏មិនសូវនឿយហត់ឬចង់ចុះខ្សោយខ្លាំងនោះទេខួរក្បាលនឹងមានតែកម្លាំងអាចដោះស្រាយបញ្ហាការគិត
់បានច្រើនហើយនឹងមានការចងចាំរហ័សរហួនផងដែរទន្ទឹមការហាត់ប្រាណយើងក៏ត្រូវញ៉ាំរបបអាហារដែលល្អផងដែររបបអាហារដែលល្អគឺជាប្រភេទអាហារដែលសម្បូរទៅដោយវីតាមីនហើយនិងប្រូតេអ៊ីនជាពិសេសប្រូតេអ៊ីនឬក៏វីតាមីននៅក្នុងបន្លែបៃតងឬក៏សាច់សុទ្ធនឹងគឺសម្បូរច្រើនខ្លាំងមែនទែនយើងត្រូវតែជ្រើសញ៉ាំដើម្បីជួយពៅទៅកាន់ខួរក្បាលរបស់យើងនិងសរីរាង្គកាយរបស់យើងនេះហើយគឺជាមូលហេតុដែលថាការហាត់ប្រាណគឺជួយឲ្យយើងនឹងគឺមានសុខភាពល្អមានរូបរាងស្អាតហើយគឺមានខួរក្បាលឆ្លាតទៀតផងអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្ណឹងនៅក្នុងការចែករំលែកជូនជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ